អរទេយើងជួបគាត់សែនសិនសួស្តីអ្នកទាំងអស់គ្នាម្ដងទៀតហើយម្ដងនេះរៀងអែវចាប់ក្តីសម័យចាប់កណ្ដាលថ្ងៃព្រោះមិនចង់រស់នៅមួយថ្ងៃស៊ីមួយថ្ងៃ homeless people គេមិននៅតម្លៃដើម្បីគំរាយទៅតែទ្រាំនឹងសម្ដីគេមើងងាយពេកជ្រីធ្វើមើលមិនឃើញទុកយើងដូចជាមនុស្សអរបិយឈោក្រំស្ទប់ក្រំស្ពានតែមើលបំពេញនឹងជីវិតអ្នកដទៃ500 1000ខ្ញុំរត់សឹងនឹងចិញ្ចោព្រោះខ្លាចណាស់ក៏ប្អូនខ្ញុំរស់នៅតែតោស្ពាបានលូនឡំស្បោងក្នុងខ្ញុំក៏កោងជីវិតខ្ញុំយ៉ាងណាក៏គ្មានអ្នកសុដិញដោលលើតែសំពះដើម្បីក្ពះដើម្បីអាហារយកប្អូននៅផ្ទះពីបាយណាក៏ខ្ញុំត្រូវតែជំនះពីបាយណាក៏ខ្ញុំត្រូវតែជំនះអញ្ចឹងសមាធិលាច់អ៊ីឡុនទៅងូណែនយូរដែរតែមិនដែរតោលោកបាយស្កានៃណាហូមជីវិតដំណាំនៅស្កៃដូងណៅហ្វីលូយឈូនិតអូនពីមួយថ្ងៃទៅមួយថ្ងៃកាន់តែទ្រត់ទ្រោមរាងកាយខ្វះជីវជាតិព្រោះលើស្គមចោះលុយដែលរកបានទៅតណៅឲ្យបងបាត់មិនចង់មានកង់ចង់មានទូរស័ព្ទចង់មានផ្ទះមិនចង់គេងក្រោមឆាប់ចង់ឲ្យជីវិតនេះស្រណុកឆាប់មួយថ្ងៃ13ម៉ោងដល់30គីឡូគ្រប់យ៉ាងយកញើសឈាមយកទៅប្រូដៃយកក្ត្រអីអាបូនចុងនឹងកខំប្រឹងជំនះលុបបំបត្តិពីត្រក្រមកគេគេមកខ្ញុំធ្វើការខ្ញុំចង់ដើរលេងជុំមកជុំបាររៀងដៃដប់ស្រ័យសួរទេវតាជីវិតខ្ញុំត្រូវដណ្ដើមដល់ណាយ៉ាក្នុងបាសខំរឹងជំនះព្រោះមិនចង់ធ្វើកិច្ចការចង់ជួយសម្លាអង្គុយមួយកន្លែងលើកដៃបុណ្យព្រះធ្វើម៉េចអាយនឹងឈ្នះចាប់ក្តីសម័យចាប់កណ្ដាលថ្ងៃព្រោះមិនចង់រស់នៅមួយថ្ងៃស៊ីមួយថ្ងៃ homeless people គេមិននៅតម្លៃដើម្បីកំរៃទៅតែទ្រាំនឹងសំដីគេមើងងាយពេកជ្រីធ្វើមើលមិនឃើញទុកយ៉ាងដូចជាមនុស្សអរបិយឈោក្រំសុខក្រំស្ពានតែមិនបំពេញនឹងជីវិតអ្នកដទៃ500 1000ខ្ញុំរត់សឹងតែចិញ្ចោមព្រោះខ្លាចណាស់ក៏ប្អូនខ្ញុំរស់នៅតែតោស្ពានបានលូនឡំស្បោងក្នុងខ្ញុំក៏កោងជីវិតខ្ញុំយ៉ាងណាក៏គ្មានអ្នកស្រឡាញ់ដល់លើកដៃសំពះដើម្បីក្ពះដើម្បីអាហារយកប្អូននៅផ្ទះពីបាយណាក៏ខ្ញុំត្រូវតែជំនះពីបាយណាក៏ខ្ញុំត្រូវតែជំនះអើយអើយអើយធំនិយាយនេះធ្លាប់ប្រាប់ហើយអ្នកដែលធ្លាប់ក្មេងយកបេះដូងស្ដាប់គ្រៀងកាត់មកមិនមានស្ដាប់ប្រឹងដររស់ទាំងឈឺចាំព្រោះទៅពីក្រសក៏មិនចេះចំណេះក៏នៅទាបឋានៈក៏មិនខ្ពស់ធ្វើមនុស្សល្អបានក្ដោមកវិញវត្តភ្នែកគួយពេញជុំវិញសិតទៅពោះមានដៃពីរជើងពីរដូចគ្នាក៏ប៉ុន្តែមនុស្សខ្លះចាំតែឆ្លៀតឱកាសលើលោកនេះមានមនុស្សច្រើនសោះអ្នកខ្លះពាក់ដំណុយទៅលបិចច្រើនណាស់អ្នកខ្លះអត់សាក់បែកកំណត់ធ្វើចោលអ្នកខ្លះទូចចោលតែមិនមកពីនច្បាប់ចូលចិត្តណាស់មើលមនុស្សសបកក្រៅអោហាឡាំបដៅមិនក៏ចឹងគ្នាបាក់ពេលយើងប្រឹងគេមិនដឹងទេមិនសបកទេគេចាំមើលតែលទ្ធផលខ្លួនគេផ្សេងចូលគេអស់ហើយនៅឡាយតែខ្ញុំនៅដល់លួតតាមថ្នល់យំត្រូវទ្រាំស៊ីអត់ស៊ីឃ្លានគេមិនយល់ទេព្រោះគេមិនបានជោគតល់ក្តីសង្ឃឹមខ្ញុំត្រូវរលីនេះហើយជាអ្វីដែលគ្រប់គ្នាបានផ្ដល់ម
ងទុំនេះមានតែសម្រាប់គេតែវាគ្មានពេលទេសម្រាប់ខ្ញុំបងណៃក្បូនណដែលនៅលើទុនលេមើលឃើញទេនឹងហើយជីវិតខ្ញុំបើមិនជួយកុំមកជន់គេនេះហើយជាសំឡេងសរសេរជាពីខ្ញុំខ្ញុំបំផ្លាញក្តីសម័យគេត្រូវបាក់ជ្រេតធំត្រូវបាក់ជ្រេតធំទទួលយកអ្វីដែលជាខ្ញុំមានសពថ្ងៃក៏រសារខ្ញុំខំខ្វែងដូចខ្ញុំចូលចិត្តនិយាយត្រង់ឃើញមិនថាចិត្តក្តាមមកចំចំសំដីមិនសូវបែបបាត់គោងងល្អឯងក៏ឡាយមានចិត្តស្មោះសរខ្វែងរុនជំនន់បាក់ចិត្តស្ដាប់ខ្ញុំឲ្យទន់ក៏តែមានក្តីសម័យមិនចាំមានក្រមានក្តីសម័យមិនចាំមានក្រោ